សួស្តីបងប្អូនអ្នកមេទាំងអស់គ្នាបាទថ្ងៃនេះយើងមានគ្រឿង CRS ចូលស្តុកបាទហើយនេះយើងបានរៀបជាគ្រឿងឈុតឈុតបាទប្រភេទ CRS XR បាទប្រភេទពណ៌ខ្មៅបាទពណ៌ក្រហមបាទយើងមានគ្រប់អឺសាយគ្រប់ប្រភេទម៉ូដរបស់វាបាទយើងមានសម្រាប់លើម៉ូតូ CRS បាទទី1វាខ្មៅបាទគ្រឿងលេងឈុតខ្មៅគ្រឿងលេងឈុតក្រហមបាទ CRS 021អីឡើងបាទ22 012អីឡើងដល់24 25បាទបងប្អូនត្រូវការយើងមានស្តុកនៅហាងណាបាទប្រភេទស្អាតស្អាតបងប្អូនមកជាមួយដៃចង្កូតបាទដៃចង្កូតនេះគឺប្រភេទរបស់ rental បាទអែមនេះយើងមានខ្មៅមានខៀវមានក្រហមអញ្ចឹងណាបាទតែក្រហមអស់ស្តុកអត់ទាន់ចូលបាទហើយនេះប្រភេទកន្ទុយក្រោយបាទកន្ទុយក្រោយរបស់ពួក CRS ចាប់ពី021ឡើងបងប្អូនបាទនេះ21ឡើងហ្នឹងហើយនេះសបូមបាទសបូមអឺស៊ីមរបស់50ប៊ីបាទសបូមមុខបងប្អូនបាទហើយនេះអឺដុំដុំរបស់ XR បងប្អូនត្រូវការយើងមានស្តុកណា XR CRS យើងអាចកំងបានណាបាទនេះទល់ទល់យើងមានខ្មៅយើងមានក្រហមអញ្ចឹងណាបាទហើយនេះជាប្រភេទទល់ខ្មៅបងប្អូនដាក់គ្រប់សេរីម៉ូតូបានទាំងអស់បាទ XR បាទ SL អី CRS ដាក់បានអស់ហើយនេះយើងចង់ដកវែងដកខ្លីបានណាបងប្អូនបាទយើងដកវែងដកខ្លីបានតាមចិត្តថ្ងៃស្អាតអែមបាទនេះប្រភេទកាន់ដៃបាទ CRS 21ឡើងបាទយើងកាន់កន្លែងទុយក្រោយហ្នឹងបាទយើងជិលលើកដាក់ហ្នឹងមកទាញលើកចេះបានបាទអែមមានខ្មៅមានក្រហមបាទហើយនោះការពីអឺថាប្រាំងក្រោយបងប្អូនមួយសេតមួយសេតទេបាទឲ្យស្អាតណាបាទ CNC ណាបងប្អូនបាទត្រូវការយើងមានស្តុកស្រាប់OK CNC បាទអែមនេះខ្មៅបាទនេះខ្មៅបងប្អូនបាទខ្មៅចង់លេងឈុតខ្មៅលេងឈុតខ្មៅចង់លេងឈុតក្រហមក្រហមយើងមានអស់ណាបាទនៅហាងបាទអានេះស្នន់ស្នន់ជន់ប្រាំងបាទពេទ្យ CRS ដែរបងប្អូនបាទ CNC ដែលស្អាតណាស់នេះបាទមានខ្មៅហើយមានក្រហមបាទអាសេតរបស់វាហ្នឹងឯងទល់ចកលេខនេះចកលេខវាមានក្រហមមានខ្មៅដែរបាទហើយនេះអឺធរច្បាក់ក្រោយបាទបងប្អូនត្រូវការលេងក្រហមក៏មានដែរនោះជើងប្រាំងជើងបូមបាទយើងត្រូវដាក់ក្រោយបានមួយសេតដែរបាទហើយនេះក៏ទុយក្រោយដែរក៏ទុយក្រោយតួប្រភេទចាប់ពីឆ្នាំ2012ឡើងដល់19បាទណា19 20បាទហើយនេះគេស៊ូដៃបាទស៊ូដៃធូធូទេបងប្អូនបាទនេះជាប៉ុងប៉ុងកណ្ដាលហ្នឹងមានពណ៌ក្រហមពណ៌ខ្មៅដូចគ្នាហើយដៃចកោតក៏យើងមានខ្មៅមានក្រហមដែរណាហើយតម្លៃធូធូទេបានអត់នេះបាទហើយនេះអឺជាប្រភេទក្បាលបងប្អូនបាទក្បាល CRS ចាប់ពីឆ្នាំ2021ឡើងគឺអឺវាដូររៀងក្បាលហើយបាទហើយនេះអឺ LED បងប្អូនបាទជាគៀង LED បាទអត់ចូលទឹកហើយវាភ្លឺស្អាតហ្នឹងហើយប្រភេទនេះស្អែមបាទហើយតម្លៃធូធូទេណាបងតែការយើងមានស្តុកហ្នឹងហើយហើយនេះឈ្នាន់បងប្អូនបាទឈ្នាន់បត់របស់ CRS ដែរបាទឈ្នាន់គឺមានខ្មៅមានក្រហមនេះគឺខ្មៅខ្មៅអានេះការពីស៊ីម៉ាំងបាទហើយច្បាក់បងប្អូនខ្ញុំធ្លាប់អឺផុសវីដេអូដែរ live ពីច្បាក់បាទច្បាក់យើងមានច្បាក់ក្រហមបាទច្បាក់នេះស្អាតណាស់បងប្អូនមិនច្បាក់បាញ់ទេគឺច្បាក់សាច់ពណ៌ក្រហមហ្នឹងហ្មងហើយបងប្អូនប្រើទៅអត់សឹកអត់អីទេបាទហើយជាប្រភេទរបស់ជប៉ុនណាធានាឲ្យធានាគុណភាពឲ្យចេះដាច់ទេបងប្អូនត្រូវការយើងមានស្តុកអាហារយើងមានប្រហែលពណ៌ខៀវក្រហមខ្មៅទូចេកក៏មានដែរណាហើយពណ៌ទឹកមាសបាទអានេះការពារថាសប្រាំងច្បាស់បាទការពារច្បាស់មានខ្មៅមានសអើមានខ្មៅមានក្រហមបាទនេះចុងដៃចុងដៃយើងលេងចុងដៃហ្នឹងសេតាបាទនេះគឺពេកប៉ុកពេកប៉ុកយើងប្រអប់ប្រាំងប្រេងកន្លែងបូមប្រេងបូមទឹកអាកតែវាហ្នឹងបាទអានេះជើងបូមបងប្អូនជើងបូមជង្គង់ក្រោមបាទជង្គង់ក្រោមនេះគឺលេងកន្លែងស្អីច្បាក់បាទកមោបប្រេងកមោបអីនេះមួយសេតហ៎បាទនេះកន្លែងលេងចាប់ដៃលើបាទនេះតិចតិចនេះគឺនេះកមោបចាប់យោប្រេងបាទអានេះរកមួយយ៉ាងមុខបាទនេះកន្លែងកម្របប្រាំងកន្លែងគៀនជើងជន់ជើងហ្នឹងគឺមានកម្របប្រាំងមួយក៏ជន់ក្រោយហ្នឹងបាទយើងមានខ្មៅមានក្រហមនេះរត់អានេះកម្របប្រេងបាទប្រេងយើងមានស្តុកបាទអែមអានេះអឺជាប្រភេទ CNC បងប្អូនអឺសម្រាប់ការពារថាសប្រាំងមុខបាទយើងមានជាលក្ខណៈដូររូបរាងថ្មីហើយគឺ CNC ពីមុនយើងប្រើជ័រតែឥឡូវគឺយើងប្រើជា CNC វិញណាអែមហើយមមអត់ងាយបាក់ដាក់ទៅវាប៉ះថាសបាយអត់ងាយបាក់វាថាយទេបាទយើងមានខ្មៅយើងមានក្រហមដូចគ្នាបងប្អូនណាបាទឃើញ ខ្មៅក៏ស្អាតដែរបងប្អូននេះអែមសាច់វាស្អាតណាស់ណាបាទទៅកាយយើងមានហាងស្តុកស្រាប់អានេះបាទយើងចាប់ដៃក៏ដល់ដៃយើងមានដល់លេងដៃធំណាបាទដៃ brand ដែលយើងនេះ rental ហ្នឹងយើងប្រើជាមួយនឹងគឺដើម្បីទីមួយបោះវាប្រភេទ ACA វាទូចចឹងយើងប្រើដៃធំវាងាយដួលនេះបាក់អីចឹងណាបាទយើងត្រូវប្រើកណលនេះស្រួលហ្នឹងហើយអែមយ៉ាងហ្នឹងវាមានខ្មៅមានក្រហមដែរបាទអានេះជើងការពារថាប្រាំងក្រោយបាទ XR អី CF ទៅដែរបាទនេះកម្របញងមុខវាមានខ្មៅមានក្រហមដូចគ្នាបាទហើយចំពោះដៃប្រាំងបងប្អូនដៃប្រាំងយើងមានខ្មៅមានក្រហមណាដៃប្រាំងយើងមានខ្មៅមានក្រហមណាបាទនេះក្រហម XR ក៏យើងមានដែរ XR យើងមានខ្មៅក្រហមដែរដូចគ្នាបាទនេះថាសបងប្អូនបាទថាសបោះ CRS បាទជើងវាបាទជើងជើងថាសការពារយើងចង់លេងថាសធំអញ្ចឹងណាបាទអែមហើយនេះបូមបងប្អូនបាទបូមស្អាតតែខ្ញុំបញ្ជាក់ពីមុនមុនបូមនេះគឺប្រភេទបូមខ្យល់បាទបងប្អូនអាចត្រូវការខ្ពស់ហើយត្រូវជាបូមប្រភេទបូមស៊ីនណាបងប្អូនបាទអឺសម្រាប់ តូ CS 250 300បាទ021 025បាទឆ្នាំទៀតណាខ្ពស់មានទាំងអស់ណាបងបាទនេះហើយថាសប្រាំងបងប្អូននេះថាសប្រាំងលេងរបស់ CRS ដែរហ្នឹងហើយនេះកម្របថាសប្រាំងដែលប្រភេទរបស់ពួកម៉ូតូ L បាទ CRS L XR ក៏យើងមានដែរណាបងប្អូនបាទ XR យើងមានដែរហ្នឹងហើយហើយអឺបងប្អូនយើងដែលបានមកពាក់គ្រឿង accessory នៅហាងរបស់ខ្ញុំបាទគឺអស់តម្លៃចាប់ពី100ឡើងគឺខ្ញុំមានការ promotion ជូនស្រោមដៃបាទថែមស្រោមដៃឲ្យមួយគូបាទនេះស្រោមដៃ Fox ហ្នឹងហើយបាទពណ៌ខ្មៅមានពណ៌អីផ្សេងមានដែរណាបងប្អូនត្រូវការយើងមាននៅហាងហ្នឹងហើយបាទ OK បាទនេះជាឈុតបោះ CRS XR បាទមានគ្រប់សពបាទនោះកាងបងប្អូនកាងក្រោយមានសេរីថ្មីរីពោះយើងមានស្តុកដែរណាបាទ OK ហ្នឹងហើយបងប្អូនត្រូវការតាក់ទងមកនឹងខ្ញុំបានបាទតាមរយៈ TikTok YouTube បាទលេខទូរស័ព្ទមកបាទហើយសេដ្ឋាននៅម្ដុំផ្លូវកប់ស្រូវចិត្តគោស្ពានលបឿនលឿនបាទហ្នឹងហើយ OK អរគុណច្រើនបងប្អូនត្រូវការអីតាក់ទងមកបានណាបាទបាយដល់គ្នា។